បីមកធ្វើអី នេះបងទឹកឲ្យយើងឥឡូវឯងឥឡូវទឹកលិចផ្ទះគាត់ហ្នឹង លិចទឹកទឹកលិចទៅគាត់ជ្រៅមែនបង មើលអូនចូលមើល ចាលិចជ្រៅមែន ជ្រៅណា ជ្រៅដែរចា មកហើយ ចា ហើយគាត់ទៅស្អែកទីបងចិន ចា ទីឡើងគាត់សម្រាន មួយមួយទៅជួយបងអស់ អូនអើយនេះគាត់មកជួយបូមទឹកអាចេះយាយយាយគាត់នៅម្នាក់ឯងហើយលិចទឹកទឹកលិចលិចដល់ហើយបងប្អូនចេះគាត់ទៅបាក់ដែរគាត់ផ្ទះគាត់នៅឯងគាត់នៅឯងនេះចាស់ហើយលិចផ្ទះលិចលិចដល់បងបីធ្វើអីបង បាទ បីមកធ្វើអី នេះបងទឹកឲ្យយើងឥឡូវឯងឥឡូវទឹកលិចផ្ទះគាត់ហ្នឹង លិចទឹកទឹកលិចទៅគាត់ជ្រៅមែនបង មើលអូនចូលមើល ចាលិចជ្រៅមែនលិចជ្រៅមែនបងលិចជ្រៅមែន ជ្រៅជ្រៅ អឺចូលទឹកនេះក្នុងនេះហ่ะ នេះជ្រៅជ្រៅណា ជ្រៅដែរចា មកហើយ ចា ហើយគាត់ទៅស្អែកទីបងចិន ចា ទីឡើងគាត់សម្រាន មួយមួយទៅជួយបងអស់វាហូបទៅផ្ទះហ្នឹង អត់ភ្លៀងមកលិចភ្លៀងមកលិចរហូតអញ្ចឹងបាបងទៅពេលគាត់គាត់នៅម្នាក់ឯងមិនភ្លៀងមកលិចរហូតចឹងនេះយកបូមណា ម៉ោងជាង2ម៉ោងឥឡូវមកបូមចូលចូលនិយាយ នេះហូមចូលលូនេះទឹកយោប៉ុណ្ណឹងបូមនាំរីងបងអើយអីជួយគាត់សម្រានណាសម្រានណៃទេបងមិនមកក្រែស្រង់រកកន្លែងគាត់សម្រានហ្នឹងទៅគាត់នៅម្នាក់ឯង តែមេឃរាំងបូមទី1ម៉ោងអីរីងហើយ ចឹង យ៉ាងហ្នឹង តែ លើកបូមលើកមុននេះលើកបូមលើកមុនមកជា2ម៉ោងរីងហើយ ចឹងចឹងអឺចឹងចឹងនិយាយថាភ្លឺផ្ទះគាត់ឲ្យតែភ្លៀងមកលិចភ្លៀងមកលិចចឹងហ្មង ហ្នឹងហើយភ្លៀងមកលិចក្នុងផ្ទះគាត់នៅកន្លែងគាត់តានៀប ចឹង ហ្នឹងហើយកូនផ្ទះហ្នឹងជួបគ្នា ហើយគាត់នៅម្នាក់ឯងចឹងអត់មានកូនចៅគាត់ទេកូនចៅគាត់ណា កូនចៅគាត់មានគាត់ថាផ្ទះគាត់មានចិត្តនៅនោះតែកូនគាត់ឲ្យទៅនៅនោះតែគាត់ទៅ ចឹង គាត់ចង់នៅហ្នឹងទៅភ្លៀងមកដល់លិចផ្ទះគាត់ ហើយផ្ទះគាត់នៅក្នុងនៅក្នុងក្នុងបងប្អូននេះខ្ញុំដើរចូលទៅមិញដោយសារបាក់ចូលទៅវាល្ងិតថតទៅឃើញទឹកជ្រៅមែនតើទឹកត្រឹមចង់ត្រឹមពួនជើងគាត់លើពួនជើងហ្នឹងហើយខ្ញុំដើរមកឃើញហើយគាត់គាត់ឃើញគាត់ជើងយោទិញអីខ្ញុំស្មានថាគាត់មានធុរៈអីការងារអីគាត់ពេលជើងទៅគាត់ជួយគាត់ទៅគាត់បូមលិចទឹកចឹងឲ្យតែមេឃភ្លៀងមេឃអីហ្នឹងមកឯងជួយបូមជួយអីចឹងគាត់រហូតចឹងដែរ ហ្នឹងហើយហ្នឹងហើយ ហ្នឹងហើយបងជួយ គាត់ យក អត់ចេះគាត់ចេះបូមចេះអី ហ្នឹងហើយគាត់ឃើញគាត់ចាស់ដែរគាត់ចាស់គាត់នៅម្នាក់ឯងគាត់ពិបាកដែរ បូមបូមចេញត្រីមកឡើង ចេញត្រីហ៎បង ទៀតចាប់ចាប់ត្រី អូគេចាប់ត្រីហែផ្លូវហ្នឹងគេជិះទៅជិះមកគេជិះទៅជិះមកអញ្ចឹងបងកិន បូមបូម កិនទៅយោបងគេគឺកិនមកកិនទៅយោបែកអីហ្នឹងទៅ អត់អីអាហ្នឹងវាយូអាយូល្អមុំមក ហ្នឹង ទៅឡានអូកិនក៏អត់បែកដែរតែវិញយើងមកលើកមុនកិនដែរតែអត់បែកបង ចឹងណាទៅដល់បងប្អូនអរគ្នាហ្នឹងពិបាកណាស់ទៅនៅក្នុងទំនាបលិចទឹកលៀងភ្លៀងមកលិចទឹកលិចអីគាត់ចូលទៅជ្រៅណាចូលទៅក្នុងកន្លងជ្រៅមួយខ្ញុំអត់ខ្ញុំចូលទៅដែរវាទឹកនេះហើយមើលថាភ្លើងអីប្រព័ន្ធភ្លើងប្រព័ន្ធសាច់ឆក់សាច់អីដែរ គាត់ហ៊ាននៅក្នុងទៅនៅខាងក្រៅ ចឹងដោយសារទឹកលិញគាត់ហ៊ានលើបងប្អូនពេល ភ្លើង ពេលទៅនឹងទៀបហ្មងនិយាយទៅពេលជំនៀបចុះទៅឡើងទៀបហ្មងនេះផ្ទះគេនៅលើលើនេះផ្ទះគេនៅលើផ្ទះគាត់ហើយចូលទៅក្រោមក្នុងជំនៀបផ្លូវឡើងខ្ពស់ហ្នឹងណាបងប្អូនចូលប្រយ័ត្នទាំងអស់គ្នាហើយបើសិនមានទឹកលិចទឹកអីចឹងចូលប្រយ័ត្នខ្សែភ្លើងខ្សែអីហ្នឹងបងប្អូនអរគ្នា